នៅរុស្ស៊ីថ្ងៃទី12វិច្ឆិកាបណ្ដាប្រមុខរដ្ឋអភិបាលនិងអគ្គលេខាធិការអាស៊ានយាងនឹងអញ្ជើញជាអធិបតីក្នុងកិច្ចពិធីបើកកិច្ចប្រជុំកម្ពុជាអាស៊ានជប៉ុនលើកទី25ជាមួយអាដាមគីស៊ីដាហ្វូមីអូនាយករដ្ឋមន្ត្រីជប៉ុនថ្លែងក្នុងពិធីបើកកិច្ចប្រជុំសម្ដេចតេជោមានប្រសាសន៍លើកឡើងថាក្នុងក្របខ័ណ្ឌនៃកិច្ចសហប្រតិបត្តិការជាមួយអាស៊ានជប៉ុនគឺជាដៃគូមួយដ៏សំខាន់រងមមនិងយូរអង្វែងភាពជាដៃគូដែលចេញពីបេះដូងរបស់អាស៊ានជប៉ុនក្នុងរយៈពេល75ទសវត្សរ៍កន្លងមកនេះបាននាំមកនូវភាពជោគជ័យយ៉ាងធំធេងដល់ត្រចះត្រចង់លើគ្រប់វិស័យដែលបានចូលរួមចំណែកយ៉ាងសំខាន់ក្នុងការលើកកម្ពស់គុណភាពជីវិតរបស់ប្រជាជននៃតំបន់ទាំងពីរសម្ដេចបានស្វាគមន៍និងវាយតម្លៃខ្ពស់ចំពោះវត្តមានជាក់ស្ដែងនៃការអនុវត្តការកែសម្រួលការអនុវត្តសេចក្តីប្រកាសចក្ខុវិស័យស្តីពីមិត្តភាពនិងកិច្ចសហប្រតិបត្តិការអាស៊ានជប៉ុនចក្ខុវិស័យ1អត្តសញ្ញាណ1និងអនាគតតែ1ជាមួយនឹងភាពរឹងមាំនៃទំនាក់ទំនងអាស៊ានជប៉ុនយើងនឹងបើកទំព័រប្រវត្តិសាស្ត្រមាសថ្មីមួយនៅឆ្នាំក្រោយជាមួយនឹងកិច្ចប្រជុំកំពូលរំលឹកខួប50ឆ្នាំនៃមិត្តភាពនិងកិច្ចសហប្រតិបត្តិការអាស៊ានជប៉ុនដែលនឹងរៀបចំឡើងនៅទីក្រុងតូក្យូប្រកាសណាស់យើងនឹងប្រកាសរួមគ្នានៅចក្ខុវិស័យថ្មីដើម្បីបន្តភាពជាដៃគូដ៏ស្មោះស្ម័គ្រនិងដ៏យូរអង្វែងរបស់យើងតទៅមុខទៀតសម្ដេចមានជំនឿយ៉ាងមុតមមថាកិច្ចប្រជុំកម្ពុជាថ្ងៃនេះនឹងបានផ្ដល់ជាវេទិកាពិភាក្សាយ៉ាងសកម្មប្រកបដោយផលិតភាពព្រមទាំងជាឱកាសដ៏ល្អមួយសម្រាប់យើងពិនិត្យឡើងវិញនូវកិច្ចសហប្រតិបត្តិការដែលមានស្រាប់និងកំណត់ទិសដៅអនាគតដើម្បីលើកកម្ពស់ភាពជាដៃគូនេះទៅកម្រិតមួយកាន់តែប្រសើរថែមទៀតយើងទាំងអស់គ្នាបានឮនិងមានមោទនភាពចំពោះវឌ្ឍនភាពដ៏ល្អប្រសើរនៃកិច្ចសហប្រតិបត្តិការអាស៊ានជប៉ុនជាពិសេសការអនុវត្តទស្សនវិស័យអាស៊ានស្ដីពី Indo-Pacific ដែលមានកលការប្រហាក់ប្រហែលគ្នាទៅនឹងយុទ្ធសាស្ត្រ Indo-Pacific បើកចំហនិងសេរីរបស់ជប៉ុនជុំវិញការលើកកម្ពស់សន្តិភាពនិងកិច្ចសហប្រតិបត្តិការកិច្ចប្រជុំកម្ពុជាអាស៊ានជប៉ុនជារូបវ័ន្តនិស្សនៈពេលនេះពិតជាមិនអាចកាត់ផ្ដាច់បានពីការជួយជ្រោមជ្រែងរបស់ជប៉ុនក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 នាពេលកន្លងទៅឡើយកម្ពុជាសូមថ្លែងអំណរគុណជប៉ុនដែលបានផ្ដល់វ៉ាក់សាំងការពារជំងឺ COVID-19 ជាង16លានដុល្លារព្រមទាំងជំនួយជាង320លានដុល្លារអាមេរិកសម្រាប់ការផ្គត់ផ្គង់ឧបករណ៍វេជ្ជសាស្ត្រដល់បណ្ដាប្រទេសអាស៊ានរួមទាំងកម្ពុជាក៏ដូចជាការជួយជ្រោមជ្រែងដល់មជ្ឈមណ្ឌលអាស៊ានសម្រាប់ភាពបន្ទាន់ផ្នែកសុខភាពសាធារណៈនិងជំងឺដែលកំពុងកើតមានសម្រាប់កម្ពុជាចូលជាធរមាននៃកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយក្នុងតំបន់អាស៊ាននៅក្នុងខែមករាឆ្នាំ2022បានផ្ដល់នូវក្តីសង្ឃឹមនិងសុតិធនិយមក្នុងការស្ដារសេដ្ឋកិច្ចនិងសន្តិសុខនៃកំណើនប្រកបដោយភាពរឹងមាំឡើងវិញយើងត្រូវចាប់ផ្ដើមអនុវត្តកិច្ចព្រមព្រៀងនេះឲ្យបានឆាប់ជាពិសេសតាមរយៈការបង្កើតលេខាធិការដ្ឋានមួយកម្ពុជាបានត្រៀមខ្លួនរួចរាល់ក្នុងការធ្វើជាម្ចាស់ផ្ទះនៃលេខាធិការដ្ឋាននេះនៅរាជធានីភ្នំពេញកម្ពុជាសូមស្វាគមន៍ការចូលជាធរមាននៃពិធីសាទរទី1ដើម្បីធ្វើវិសោធនកម្មភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយអាស៊ានជប៉ុនកម្ពុជាសូមស្វាគមន៍ផែនការការងារឈ្មោះតការបង្កើតការរចនានាអនាគតនិងផែនការសកម្មភាពនៃភាពជាដៃគូសេដ្ឋកិច្ចអាស៊ានជប៉ុនប្រកបដោយភាពច្នៃប្រឌិតនិងនិរន្តរភាពក្នុងឆ្នាំ2023និងសំណើស្ដីពីកំណត់ប្រយុទ្ធដើមដឹកនាំដោយវិស័យឯកជនដើម្បីបង្កើតចក្ខុវិស័យសហបង្កើតសេដ្ឋកិច្ចអាស៊ានជប៉ុនសម្ដៅជំរុញកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចឈ្មោះទៅរកការស្ដារឡើងវិញនៅខ្សែច្រវាក់ផ្គត់ផ្គង់ប្រកបដោយភាពធន់រឹងមាំនិងចេរភាពកម្ពុជាឯកភាពតាមសំណើរបស់ជប៉ុនក្នុងការរៀបចំកិច្ចប្រជុំកម្ពុជាអាស៊ានជប៉ុនប្រចាំឆ្នាំនិងកិច្ចប្រជុំកម្ពុជារំលឹកខួបអនុស្សាវរីយ៍50ឆ្នាំនៃទំនាក់ទំនងអាស៊ានជប៉ុននៅឆ្នាំ2023ជុំវិញបញ្ហានៅឧបទ្វីបកូរ៉េអាស៊ានបានមានការព្រួយបារម្ភចំពោះការបន្ត
បាញ់សាកល្បងមីស៊ីលប៉ាលីស្ទិកដោយសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតកូរ៉េនិងការបាញ់មីស៊ីលជាបន្តបន្ទាប់ដោយភាគីពាក់ព័ន្ធផ្សេងទៀតសកម្មភាពទាំងនេះបានបង្កើនភាពតានតឹងប៉ះពាល់ដល់ការរំពឹងទុកនៃកិច្ចសន្ទនាស្ដីពីការរំសាយអាវុធនុយក្លេអ៊ែរព្រមទាំងគម្រាមកំហែងដល់សន្តិភាពនិងស្ថិរភាពក្នុងតំបន់និងផ្នែកផ្សេងផ្សេងទៀតនៃសកលលោកក្នុងនេះរដ្ឋមន្ត្រីការបរទេសអាស៊ានបានចេញសេចក្តីថ្លែងការណ៍ចំនួន2កាលពីថ្ងៃទី4ខែកុម្ភៈនិងថ្ងៃទី10ខែមិថុនាឆ្នាំ2022ដោយអំពាវនាវឲ្យភាគីពាក់ព័ន្ធទាំងអស់បន្តអនុវត្តនូវការអត់ធ្មត់ជាទីបំផុតព្រមទាំងបន្តការសន្ទនាដោយសន្តិវិធីនិងគោរពតាមសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិមេដឹកនាំទាំងអស់បន្តសង្កត់ធ្ងន់លើសារៈសំខាន់នៃការបន្តដោះស្រាយបញ្ហាមនុស្សធម៌រួមបញ្ចូលទាំងការដោះស្រាយជាបន្ទាន់នៅបញ្ហាការចាប់ពង្រត់ជនជាតិជប៉ុននៅក្នុងកិច្ចប្រជុំកម្ពុជានោះដែរសម្ដេចតេជោបានសម្ដែងនូវការពេញចិត្តដោយកិច្ចប្រជុំកម្ពុជារបស់យើងបានពិនិត្យនិងពិភាក្សាលើអតិភិបចម្បងជាច្រើនសម្រាប់ការពង្រឹងទំនាក់ទំនងភាពជាដៃគូសន្តិនិអាស៊ានជប៉ុនកិច្ចពិភាក្សាប្រកបដោយអត្ថន័យនិងការគោរពគ្នាទៅវិញទៅមកនេះបានឆ្លុះបញ្ចាំងឲ្យយើងឃើញពីទស្សនវិស័យនិងចំហរបស់យើងក្នុងការពង្រឹងបន្ថែមនៅភាពជាដៃគូនិងកិច្ចសហប្រតិបត្តិការអាស៊ានជប៉ុនជាមួយនឹងការចាត់ទុកសន្តិភាពនិងសុខុមាលភាពប្រជាជនជាអាទិភាពខ្ពស់បំផុតសម្ដេចសូមស្វាគមន៍ចំពោះការពិចារណារបស់ជប៉ុនក្នុងការស្នើសុំបង្កើតភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយអាស៊ានជប៉ុនដែលធ្វើឲ្យភាពជាដៃគូរបស់យើងកាន់តែស្អិតរមួតនិងស៊ីជម្រៅថែមមួយកម្រិតទៀតថ្នាក់ដឹកនាំអាស៊ានដែលបានឯកភាពតាមសំណើរបស់ជប៉ុនក្នុងការរៀបចំកិច្ចប្រជុំកំពូលរំលឹកខួប50ឆ្នាំនៅក្នុងខែធ្នូឆ្នាំ2023នៅទីក្រុងតូក្យូក្រោយកិច្ចប្រជុំកំពូលអាស៊ានជប៉ុនប្រចាំឆ្នាំដែលជាឱកាសដ៏ល្អសម្រាប់ការពិភាក្សាអំពីទិដៅនិងការងារបន្ថែមសម្រាប់កិច្ចសហប្រតិបត្តិការរបស់យើងបន្ទាប់មកនៅរសៀលថ្ងៃដដែលនោះដែរសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញធ្វើជំនួបពិភាក្សាកំពូលជាមួយអាដាមគីស៊ីដាហ្វូមីអូនាយករដ្ឋមន្ត្រីជប៉ុននៅក្នុងជំនួបពិភាក្សាគ្នានោះមេដឹកនាំនៃប្រទេសទាំងពីរកម្ពុជាជប៉ុនបានធ្វើការពិភាក្សាគ្នាយ៉ាងស៊ីជម្រៅតាក់ទិនទៅនឹងទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការទ្វេភាគីពហុភាគីបញ្ហាតំបន់និងអន្តរជាតិដែលមានការយកចិត្តទុកដាក់ដូចគ្នានិងគាំទ្រគ្នាទៅវិញទៅមកដើម្បីបម្រើឲ្យផលប្រយោជន៍ប្រទេសនិងប្រជាជនទាំងពីរកម្ពុជាជប៉ុនបន្ទាប់មកប្រមុខថ្នាក់ដឹកនាំរដ្ឋាភិបាលនៃប្រទេសទាំងពីរកម្ពុជាជប៉ុនបានអញ្ជើញធ្វើជាសាក្សីនៃពិធីចុះហត្ថលេខាលើឯកសារនិងកិច្ចព្រមព្រៀងសហប្រតិបត្តិការនៃប្រទេសទាំងពីរចំនួន8ក្នុងនោះរួមមានគម្រោងសាងសង់អគារវឹកវើននិងអគារផ្សព្វផ្សាយអប់រំយុទ្ធដឹងពីសង្គ្រាមនៃមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាមានទឹកប្រាក់ចំនួន2,451 លានយេនប្រហាក់ប្រហែល17លានដុល្លារអាមេរិកកម្មវិធីអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមមានទឹកប្រាក់1,150លានយេនប្រហាក់ប្រហែល8លានដុល្លារគម្រោងកែលម្អការគ្រប់គ្រងសំណល់វិជ្ជសាស្ត្រដែលអាចចម្លងមេរោគមានទឹកប្រាក់ចំនួន436លានយេនប្រហាក់ប្រហែល3លានដុល្លារនិងគម្រោងពង្រីកសមត្ថភាពប្រព័ន្ធផ្គត់ផ្គង់ទឹកស្អាតរោងចក្រភូមិព្រែកមានទឹកប្រាក់3,361លានយេនប្រហាក់ប្រហែល23លានដុល្លារចុះហត្ថលេខារវាងអាដាមប្រសខុនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិជាមួយអាដាមមីកាមីម៉ាសាហេរ៉ូឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃប្រទេសជប៉ុនប្រចាំព្រះរាជាណាចក្រកម្ពុជាជាមួយគ្នានេះអាដាមអគ្គបណ្ឌិតសភាចារ
អូនពាន់មនីរដ្ឋឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុចៅហត្ថលេខាជាមួយលោកស្រីកាមេហារុកុប្រធានតំណាងការិយាល័យទីភ្នាក់ងារកិច្ចសហប្រតិបត្តិការជប៉ុនប្រចាំព្រះរាជាណាចក្រកម្ពុជាលើអនុសាសនានៃការយោគយល់គ្នារវាងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងក្រុមហ៊ុន Toyota Tasho Corporation ជាមួយលោកតូសុមិតស៊ូអឺម៉ែអគ្គនាយករងប្រតិបត្តិក្រុមហ៊ុន Toyota Tokyo Corporation ហិរញ្ញប្បទានឥតសំណងដែលផ្ដល់ដោយរដ្ឋាភិបាលជប៉ុននេះនិងរួមចំណែកយ៉ាងសំខាន់ដល់កិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការពង្រឹងការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមកម្ពុជាព្រមទាំងពង្រឹងបន្ថែមទៀតនៅកិច្ចសហប្រតិបត្តិការល្អដែលមានស្រាប់នឹងចំណងមិត្តភាពជាប្រពៃណីរវាងប្រទេសទាំងពីរកម្ពុជាជប៉ុននៅក្នុងពិធីដែលមានអត្ថន័យនោះប្រមុខដឹកនាំរដ្ឋាភិបាលនៃប្រទេសទាំងពីរបានអញ្ជើញក្នុងពិធីប្រកាសជាផ្លូវការពី logo អបអរសាទរខួបអនុស្សាវរីយ៍លើកទី70នៃមិត្តភាពរវាងព្រះរាជាណាចក្រកម្ពុជានិងប្រទេសជប៉ុនបន្ទាប់មកអាដាមគីស៊ីដាហ្វូមីអូនាយករដ្ឋមន្ត្រីជប៉ុននិងសម្តេចអគ្គមហាសេនាបតីដេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញធ្វើសន្និសីទកាសែតរួមគ្នាតាក់ទិនទៅនឹងលទ្ធផលនៃជំនួបពិភាក្សាកំពូលទ្វេភាគីមានខ្លឹមសារនិងទិដ្ឋភាពដូចតទៅតាមបៃអបអរសាទរគូលើកទី70នៃការប្រកាសទំនាក់ទំនងការទូតកម្ពុជាជប៉ុនខ្ញុំសូមកោតសរសើរក្រុមការងារនៃប្រទេសយុទ្ធពីដែលបានសហការគ្នាយ៉ាងជិតស្និទ្ធដើម្បីជួយរកទូតគោលរដ្ឋនិងមានអត្តន័យជឿជឿឆ្លុះបញ្ចាំងការប្រជានៃដំណាក់កាលរីកចម្រើននៃទំនាក់ទំនងក្រុមយុទ្ធពីទីជាតិផលប្រផុតនៅក្នុងប្រវត្តិសាស្ត្រខ្ញុំអាចជម្រាបបានថាអ្វីដែលជាការទទួលរួមចានរបស់ខ្ញុំពីសំណាក់អាយ៉ាដាមនាយករដ្ឋមន្ត្រីពិសេសការពីដើមឆ្នាំនេះក្នុងពេលទស្សនកិច្ចរបស់គាត់នៅកម្ពុជាក៏បានស្នើលើកំពស់កម្រិតទំនាក់ទំនងពីដៃគូយុទ្ធសាស្ត្រទៅជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយតដល់ពីជប៉ុនខ្ញុំក៏បានស្នើជាមួយរដ្ឋាភិបាលហើយបានពិសារបានឆ្លើយតបថាជប៉ុនយល់ព្រមក្នុងការលើកកម្ពស់ជំនួយគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនៅឆ្នាំក្រោយហើយនឹងប្រើប្រាស់នៅថ្ងៃនេះនេះពិតជាកិច្ចយុទ្ធនិងជាបំណងប្រាថ្នាដ៏ទទូចរបស់ប្រជាជនកម្ពុជាដែលចង់មានមិត្តភក្តិដ៏ល្អនៅក្នុងតំបន់របស់យើងខ្ញុំនឹងហើយរំពិសាបានពិភាក្សាយ៉ាងស៊ីជម្រៅទាំងនៅទីក្រុងតូក្យូកន្លងទៅនិងនៅទីនេះទាក់ទងនឹងកិច្ចការប្រមាថការបន្តដែលក្រុមនោះគឺមានតែបញ្ហាទ្វេភាគីដោយតែអង្គការមិនមានការចុះអត្ថលេខាទាក់ទងអំពីការក្រុមនៅតាមខាតំណុកយើងមិនមែនជាអ្នកទៅប្រយុទ្ធនៅទីនោះទេក៏ប៉ុន្តែបញ្ហាមានគឺជាបញ្ហាសំខាន់កម្ពុជាប្រើពេលអស់30ឆ្នាំមិនទាន់អស់មាននៅឡើយទេដូច្នេះប្រជាជនឲ្យការពិតជំនាញអបិលការទៅលើបញ្ហានេះមួយវិញទៀតខ្ញុំជាមួយនឹងអាដាមអ៊ីស្តាក៏បាននិយាយថាយើងមិនត្រូវឲ្យមានអាណានិយាយអំពីបញ្ហាគម្រាមប្រើប្រាស់អាវុធដូចជាអនុទីទោះបីជាអាវុធនេះមិនត្រូវបានប្រើតែគេមិនគួរត្រូវនិយាយជាសាធារណៈសម្រាប់ការគម្រាមប្រើប្រាស់នៅអាវុធនិងគ្រឿងអនុដែរក្នុងគណៈជាប្រធានជូកាកាវរេសិគីណូវូសេជូកាកាសុសេវរេសិគីណូមីナサマ私たちの、関係に心から感謝を申し上げます。
そして先ほどフン・セン首相にも触れていただきましたが、本日包括的戦略的パートナーシップに格上げすることに合意をいたしました。これは大きな潜在力があります。その一つがカンボジアのさらなる成長には産業の発展、金属部品を製作できる人材を国内で生産することを目指していきます。もう使用はあってはならないという断固たる決意を共に訴え続けなければ JICA と共にウクライナに対して地雷探知周年を迎えます。包括的分野へと両国間の協力が広がり、両国民間の交流が